ខ្លះវាអស់តោះដាក់ឈ្មោះសិតអាចារ្យធ្វើមើលវាកង់ Oh my god តនេះពិតជាមានន័យខ្លាំងណាស់ Oh no អ្នកចម្រៀងខ្លះគេធ្វើបត់បែកស្លុយអូគឺចេញមកបត់នេះខ្ញុំចេញត្រៀមចូលឆ្នាំឪឯង Hola everybody នៅពេលនេះបានជួបមីម្ដងទៀតហើយគឺថាថ្ងៃនេះខ្ញុំចេញមុខមកធ្វើ reaction ទៅលើបទបង Bimo ហើយគាត់បានចេញមកបទទៀតហើយមិនដឹងគាត់ចង់និយាយតអ្នកណាទេហើយខ្ញុំក៏អត់ដឹងដែរហើយតិចទៀតនឹងទៅ react បទនឹងទាំងអស់គ្នាហើយមុននឹង reaction នឹងទាំងអស់គ្នាជួយ like វីដេអូខ្ញុំអ្នកមួយទៅដើម្បីជាកម្លាំងចិត្តហើយអ្នកមកថ្មីជួយ subscribe ហើយនឹងបើកសញ្ញាកណ្ដឹងផងអូខេហើយបន្តិចទៀតចង់ដឹងសាច់រឿងបទហ្នឹងជាយ៉ាងណាទៅទស្សនារបស់គ្នាចាអូខេហ្នឹងហើយគឺថាខ្ញុំមកដល់វីដេអូមួយហ្នឹងហើយដែលខ្ញុំត្រូវ reaction ហើយមើលទៅលើ thumbnail គាត់ដូចជាប្រធានាធិបតីប្រទេសអាមេរិកចឹងហើយអាវខ្ញុំក៏ស៊ីដែរបាទ Army អាមេរិក USA អូខេហើយបទហ្នឹងក៏ដាក់សញ្ញាអីគេនេះAdvice Story នេះគឺថាបទហ្នឹងមានថាពាក្យឆ្លើយអីចឹងក៏ដាក់សញ្ញាហ្នឹងអូខេដូចមួយខ្ញុំចង់ឲ្យនេះសញ្ញានេះដែរតែដល់ខ្ញុំពាក់មួយហ្នឹងដើម្បីឲ្យអែមតោះអូខេយើងទៅ react បទនឹងទាំងអស់គ្នាសូមនិយាយថាបទនេះក៏គាត់ធ្វើនៅ channel គាត់ក៏បានផុសនៅព្រឹត្តិកម្ម Sunday ទេគឺថាបទអញ្ចឹងព្រឹត្តិកម្មគេក៏មិនឲ្យផុសដែរប៉ាប៉ាក៏សេថាអូណាឲ្យតែខំរៀនម៉ាម៉ាក៏សេថាអូណាធ្វើជាអ្នកមានប៉ាប៉ាក៏សេថាញ៉ែស្រីឲ្យតែកាត់បៀនប៉ាប៉ាក៏សេថា Gangster ឲ្យតែតាហ៊ាន I'ma act 1 2 Stop the track bring it back Fuck you What I do pussy wet Hey let them check what I do Fuck you ប៉ាក៏បងរៀនថាអុកកាឡាហើយដើរសើតោះយើងទៅមើលគឺថាបទហ្នឹងឬប៉ាប៉ាថតហ្នឹងហើយដោយសារតែចំណងជើងគឺថាប៉ាប៉ាចំណងជើងកូន private ណា sister ប៉ាប៉ាក៏ផ្ដាំថា complex ប្រើ rapper ម៉ាម៉ាក៏ប្រាប់ថា listen to your father អានោះវា talk shit យីអាក៏បំពេតពេតវាដាក់តែ talk shit យីអាក៏បំពេតអានេះអត់អី it វាដាក់តែ talk shit វាដាក់តែ talk shit យីអាក៏បំពេតប៉ាប៉ាក៏សេថាអូណាឲ្យតែខំរៀនម៉ាម៉ាក៏សេថាអូណាធ្វើជាអ្នកមានប៉ាប៉ាក៏សេថាញ៉ែស្រីឲ្យតែកាត់បៀនប៉ាប៉ាក៏សេថា Gangster ឲ្យតែតាហ៊ាន I'ma act 1 2 Stop the track bring it back Fuck you What I do pussy wet Hey let them check what I do Fuck you ប៉ាប៉ាក៏ប្រាប់ថាមានលុយគឺមានន័យមានលុយគឺមានស្រីមានលុយមិនបាច់ភ័យផឹកស្វឹងនៅណាដេកនឹងទៅថៃផឹកស្វឹងត្រង់គឺថាន័យហ្នឹងល្អបើថាយើងស្វឹងសូមកុំបើកបោបើកបោដូចវាមិនសូវប្របីប៉ាប៉ាប្រាប់ទៀតថាឲ្យប្រយ័ត្នបន្តិចណាអាខ្លះវាអស់តោះដាក់ឈ្មោះសិតអាចារ្យធ្វើមើលវាកង់ Oh my god តនេះពិតជាមានន័យខ្លាំងណាស់ Oh no អ្នកចម្រៀងខ្លះគេធ្វើបត់បែកស្លុយអូគឺចេញមកបត់នេះខ្ញុំចេញត្រៀមចូលឆ្នាំឪឯងជឿបានល្អយល់តោះតបចោះមកពីទេវតាផឹកស្វឹងអាឡេអាឡូធ្វើខ្លួនដូច Gangster អី
Big slap ដាក់មកដៃចំកំដាមកឲ្យវាដាច់ផ្ងាកុំឲ្យវាប៉ិនចំទាតាមអ៊ីនធឺណិតអាឡូអាឡាបើធ្វើចរិតបបោដូចពួកអាបាផ្សាហើយឲ្យវាស្គាល់ I'ma act 1 2 and stop the track bring it back fuck you what I do pussy wet hey let them check what I do fuck you បាក់ក៏សេថាអូណាឲ្យតែខំរៀនបាក់ក៏សេថាអូណាធ្វើជាអ្នកមានបាក់ក៏សេថាញ៉ែស្រីឲ្យតែកាន់ពៀនបាក់ក៏សេថា gangsta ឲ្យតែតាហ៊ានអូខេគឺថាបើនឹងចប់ហើយគិតចង់បាញ់តរណានេះតោះនេះគឺតែដឹងហើយនេះគឺជា channel របស់គាត់នេះបាទ demo trap ខ្ញុំដាក់ link នៅក្នុង description demos អូខេ channel របស់គាត់នោះហើយគឺថាយកនៃបទហ្នឹងហើយគឺឃើញគាត់ជាងលក្ខណៈបទចូលឆ្នាំអីចឹងកុំតែឃើញគាត់ rap រឿងចា hip hop ចឹងគឺថា AM cop series មកហើយហ្នឹងហើយដល់ហ្នឹងគឺថាវីដេអូខ្ញុំមានតែប៉ុណ្្នឹងហើយម្នាក់មកថ្មីជួយ like ម្នាក់មួយផងហើយកុំភ្លេចជួយ subscribe នៅ channel របស់ខ្ញុំផងអូខេដើម្បីជាកម្លាំងចិត្តធ្វើវីដេអូថ្មីហើយវីដេអូខ្ញុំសូមចប់តែប៉ុណ្្នឹងជួបខ្ញុំនៅវីដេអូក្រោយទៀតបាទបាយបាយ